ែអូនទៅណាស្ងាត់ណាអូនឆ្លាប់ទៅកោឆ្លាប់ទៅអីចាំទៅបាំងតាមវិញញ៉ាំបាយនិយាយទៀតឯងយើងហ្នឹងញ៉ាំទៀតរហូតហ្នឹងខ្ញុំនិយាយមិនសមមិនញ៉ាំអត់ទៅសាក់លុយចាំមួយញ៉ាំទៅអីបួទៅរកតាមមិនត្រីរយចាញ់ហើយហើយខ្ញុំមិនតាមអញបើគេទៅហើយអត់ទៅតែមានលុយណាប្រាទូសាស្ត្រមានលុយទេហើយយកលុយខ្ញុំទៅយកប៉ុណ្ណាយកចេះគិតយកទៅយកកាល20រៀលចាំមើលទៅគេជាប់ចាត់នឹងមួយទៀតណាកុំមកបែកអត់ទេម្នាក់ស្គមអ្នកស្រីស្គមមុខតោកហ្នឹងមែនអ្នកលក់កាហ្វេគាត់អ្នកនេះមានថៃយើងខ្ញុំសួរទៅហើយគេបានណាម្នាក់ហ្នឹងគាត់ទៅហុចបែកហើយតែនេះស្រងស្មារតីវាមើលមកទីណាណាហើយណាយើងទៀតណាទៀតទៅអត់មានបានទៀតក្នុងឡាញហ្នឹងពូនេះក្នុងឡាញទៅតែគាត់ឡាញតែគេផងឡាញអ៊ីសេសមីឌីអាហាត់អស់សមីឌីអាឡាយ Facebook នេះក្នុងរឿងអឺ